بسم الله الرحمن الرحيم الحمد لله الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيمបងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះយើងចូលដល់មេរៀនថ្មីមួយទៀតនៅក្នុងគីតាបសាឡាគឺតកតងនឹងពេលវេលាសម្រាប់ការកំណត់ទៅលើសាឡាយើងនឹងហៅថាសាឡាដែលជាកតបកិច្ចសម្រាប់អ្នកដែលមានជំនឿគឺ5ពេលក្នុងមួយថ្ងៃមួយយប់អញ្ចឹងក្នុងពេលនីមួយៗរបស់សាឡាដនេះគឺមានពេលកំណត់ជាក់លាក់ពីដើមពេលដែលចូលសម្រាប់សាឡាដនីមួយៗហើយនឹងដែនកំណត់ពេលចុងក្រោយរបស់វានៃសាឡាតនីមួយៗផងដែរដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានវតាឡាដែលអល់ឡោះបានបញ្ជាក់ថាប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអ៊ីនណសាឡាតកានតស្អាលលមូមីនីនគីតាបមោគូតាមានន័យថាពិតប្រកបណាស់សម្បះយ៉ាងគឺត្រូវបានអល់ឡោះស៊ុបហានវតាឡាដាក់កតបកិច្ចលើអ្នកដែលមានជំនឿដោយមានពេលវេលាកំណត់ជាក់លាក់ដូច្នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាពេលវេលានៃការប្រតិបត្តិសម្បះយ៉ាងនេះយើងត្រូវធ្វើឲ្យចំពេលវេលារបស់វាបានច្បាប់ទទួលយកបើសិនជាមិនធ្វើចំពេលវេលារបស់វាហើយគ្មានធរៈអីដែលច្បាប់អនុគ្រោះទេនោះច្បាស់ជាការធ្វើនោះមិនត្រូវបានអល់ឡោះជាម្ចាស់ទទួលយកទេតើតោងនឹងផោះតាងដែលបង្ហាញអំពីពេលវេលាគឺយោងតាមហាឌីសដែលនាំមកដោយអ៊ីប្នូអ៊ុមាររ៉ាឌីយ៉ាឡោះអានហូម៉ាأن النبي صلى الله عليه وسلم قال ចឹងហើយទីនេះនាំមកដោយអ៊ីប្នូអ៊ុមារដែលគាត់បាននិយាយថាពិតប្រាកដណាស់ نبي صلى الله عليه وسلم លោកមានប្រសាសន៍ថា وقت الظهر إذا زالت الشمس وكان ظل الرجل كطوله ما لم يحضر العصر ووقت العصر ما لم تصفر الشمس ووقت المغرب ما لم يغيب الشفقووقت صلاة العشاء إلى نصف الليل الأوسط ووقت صلاة الصبح من طلوع الفجر ما لم تطل الشمس ចឹងហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមមានន័យថាពេលវេលាសម្រាប់សាឡាតហ្ស៊ូហូតគឺនៅពេលណាហើយដែលព្រះអាទិត្យចាប់ផ្ដើមត្រេកមានន័យថាពេលដែលវាឈរត្រង់ហើយវាងាកទៅទិសខាងលិចមានន័យថាវាត្រេតពីទិសពីចំកដាលទៅទិសខាងលិចអានឹងចូលពេលវេលារបស់វាហើយហើយចុងពេលរបស់វាគឺនៅពេលណាដែលស្រមោលនៃបុគ្គលម្នាក់វាស្មើនឹងប្រវែងខ្លួនគាត់ហើយមិនទាន់ចូលដល់វត្ថុអសារទេអានឹងគឺវត្ថុសហូតមានន័យចន្លោះពីថ្ងៃព្រះអាទិត្យជ្រេបបន្តិចពីចំកដាលនៃឡើងពេលវាឡើងត្រង់ហើយងាកទៅគឺខាងក្លិចហ្នឹងអានឹងចាប់ដើមចូលពេលវេលារបស់វាហើយរហូតដល់ស្រមោលនៃអវ័យមួយបើយើងបញ្ឈរវារបស់អវ័យមួយឬក៏មនុស្សយើងស្រមោលរបស់មនុស្សហ្នឹងវាស្មើនឹងបន្ទានរបស់យើងហ្នឹងអានឹងគឺចុងក្រោយដល់រាបណាវាអត់ទាន់វែងឬក៏លូតបន្តិចដើម្បីចូលបកទូអាសារទេនោះដែលឡែកបកទូអាសារនៅពីយើងបានបញ្ជាក់ថាគឺនៅពេលណាហើយដែលព្រះអាទិត្យវាមិនទាន់អស់ពន្លឺពណ៌ក្រហមមានន័យថាវាមិនទាន់លិចផុតទេវានៅមានពន្លឺ
ពូគេថាពន្លឺពេលដែលវាលិចចាប់ផ្ដើមចូលទៅក្នុងរុនរបស់វាហ្នឹងវាអត់តាន់ផុតអស់ទេនៅមានពន្លឺអាហ្នឹងនៅមានបកទូអាសាររហូតដល់ប៉ុណ្ណឹងប៉ុន្តែបើសិនជាវាផុតអាហ្នឹងគឺចូលដល់បកទូមង្គរមអញ្ចឹងបកទូមង្គរមនេះគឺចាប់ពេលបកទូអាសាថ្ងៃលិចផុតរហូតដល់គេហៅថាពណ៌ក្រហមខាងគេហៅថាពណ៌ដែលរះនៅទិសខាងកើតហ្នឹងវាអត់តាន់ចូលមកដកមិនតាន់លិចផុតទេមានន័យថាវាមានពន្លឺក្រហមដែលនៅទិសខាងកើតហ្នឹងអាហ្នឹងបកទូមង្គរមនៅមានកាលបើសិនជាវាបាត់អាពន្លឺហ្នឹងទៀតគឺបានផុតបកទូមង្គរមចូលបកទូអ៊ីសាហើយបកទូអ៊ីសានេះពេលវេលារបស់វាផុតពីបកទូមង្គរមនេះរហូតដល់ពាក់កណ្ដាលយប់អាហ្នឹងបកទូអ៊ីសាដែលឡែកបកទូសុវោះនេះគឺចាប់ផ្ដើមពីពេលដែលហ្វាយ៉ាត់ទី2ចាប់ផ្ដើមរះរហូតដល់មិនទាន់ព្រះអាទិត្យចាប់ផ្ដើមរះចេញមានន័យថាចាប់ពីពេលដែលគេហៅថាហ្វាយ៉ាត់ទី2ហ្នឹងគឺបន្ទាប់ពីហ្វាយ៉ាត់ទី1អញ្ចឹងកាលណាហ្វាយ៉ាត់ទី1ហ្នឹងគឺវាអត់ទាន់ដល់ទេបកទូសុវោះប៉ុន្តែហ្វាយ៉ាត់ទី2អាហ្នឹងបានដល់បកទូសុវោះមានន័យចាប់ផ្ដើមចូលដល់ទៅពេលផុតវាហ្នឹងថ្ងៃអត់តនរះអានឹងនៅមានតែបើថ្ងៃរះហើយគឺចប់បកទូសុបោះចឹងនេះគឺជាហេតុដែលនៅពីយើងមហាវសសឡាមបានបញ្ជាក់ជាលក្ខណៈរួមសម្រាប់បកទូសម្បេះយ៉ាងនីមួយនីមួយចឹងមនអ៊ុលាម៉ាលើកឡើងថាសម្បេះយ៉ាងសុហូតនេះគឺពេលវេលារបស់វាចាប់ផ្ដើមពីពេលដែលព្រះអាទិត្យចាប់ផ្ដើមងាកពីចំកណ្ដាលនៃព្រះនៃមេឃរហូតទៅងាកទៅទិសខាងលិចហើយបន្តរហូតដល់ស្រមោលនៃអវ័យមួយហ្នឹងវាប្រវែងនៃរបស់នោះវិញបើសិននេះយើងអត់មាននាឡិកាមើលឬក៏មានប្រតិទិនសម្រាប់មើលសម្រាប់ពេលវេលាសម្រាប់យ៉ាងទីនោះយើងអាចបិឈររបស់អវ័យមួយហើយបើស្រមោលរបស់នោះវាស្មើនឹងរបស់ដែលយើងបិឈរនោះមានន័យថានោះគឺចុងបញ្ចប់នៃវត្ថុសហូតបើមុនហ្នឹងគឺយើងអាចសម្រាប់យ៉ាងសហូតបានប៉ុន្តែជាការល្អអ៊ុលម៉ាបានលើកឡើងថាគប្បីសម្បេះយ៉ាងនៅដើមបកទូមានន័យថាចាប់ផ្ដើមចូលភ្លាមយើងចាប់ផ្ដើមសម្បេះយ៉ាងភ្លាមអានេះគឺជាពេលវេលាដ៏ល្អបំផុតលើកលែងតែករណីវាក្តៅខ្លាំងអានេះនិយាយសំដៅទៅលើសម្បេះយ៉ាងសុហូតកាលណាវាក្តៅខ្លាំងនៅក្នុងសុណាស់របស់រ៉ាស៊ូលុលឡាហ៍សាឡាមគឺទង្វើរបស់លោកផ្ទាល់តែម្ដងគឺពន្យាពេលបន្តិចដើម្បីឲ្យព្រះអាទិត្យនឹងវិងាកវាហៅវាជ្រេឲ្យច្រើនបន្តិចទៅតែអត់ទាន់ផុតពេលវេលានេះដើម្បីឲ្យមេឃតិចបន្តិចកាលណាតិចបន្តិចយឺសម្បេះយ៉ាងទៅគឺមានចិត្តគួសុខជាងដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាមដែលលោកមានប្រសាសន៍ថា إذا استد الحر فأبردوا بالصلاة فإن شدة الحر من فيء جهنمនៅហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមហើយនិងគីតាបអល់បូខារីមានន័យថានៅពេលណាហើយដែលព្រះអាទិត្យនឹងវាក្តៅខ្លាំងចូលពួកអ្នកទាំងអស់គ្នាធ្វើចាទុកឲ្យត្រជាក់ដើម្បីសម្បះយ៉ាងទុកឲ្យត្រជាក់សិនចាំសម្បះយ៉ាងពីព្រោះថាគេហៅថាកម្ដៅខ្លាំងនេះគឺប្រៀបបានដូចជាយើងឈរនៅមាត់នរកយហណាំចឹងដែរចឹងនប៊ីបានប្រៀបធៀបដោយសារអីដោយសារកម្ដៅខ្លាំងគឺអ្នកសម្បេះយ៉ាងអត់មានចិត្តគួសុខទេអញ្ចឹងអហូកុំបិអនុញ្ញាតឲ្យយើងពន្យាពេលបកទូសហូតហ្នឹងដើម្បីឲ្យត្រជាក់អ្នកឲ្យមេរៀងត្រជាក់បន្តិចមកប៉ុន្តែមិនរហូតដល់ផុតបកទូរបស់វាទេដោយឡែកបកទូសម្បេះយ៉ាងអាសាតគឺចាប់ផ្ដើមពីពេលដែលបញ្ចប់បកទូសហូតណាបកទូសហូតរហូតដល់ព្រះអាទិត្យលិចផុតអញ្ចឹងមានន័យថាដំណាក់កាលចុងក្រោយរបស់វានៅពេលណាដែលពន្លឺរបស់ព្រះអាទិត្យហ្នឹងវាផុតលែងចាំងពន្លឺចេញមកពីរុនដែលវាចូលទៅនេះគឺបញ្ជាក់ថាចប់ហើយបកទូរបស់អាសាទហើយសុណាត់នេះគឺដូចយើងដាក់លើកឡើងខាងដើមគឺរាល់សម្បិយ៉ាងទាំងអស់គឺសុណាត់ឲ្យធ្វើនៅដើមបកទូដែលជាការល្អបំផុត
ហើយសម្បះយ៉ាងអាសាត់នេះគឺគេចាត់ទៅថាជាសម្បះយ៉ាងដែលនៅកណ្ដាលណាកណ្ដាលគេដោយដែលអល់ឡោះបញ្ជាក់ប្រាប់ថាឲ្យយើងទាំងអស់គ្នារក្សាបណ្ដាសម្បះយ៉ាងហើយនឹងសម្បះយ៉ាងដែលកណ្ដាលហើយត្រូវប្រតិបត្តិចំពោះអល់ឡោះជាម្ចាស់ដោយការកោតខ្លាចឲ្យស្មោះត្រង់នៅអ្វីដែលយើងបានធ្វើហើយរ៉ាស៊ូលុលឡោះសុលឡាសឡាំក៏បានបញ្ជាក់ផងដែរថាបុគ្គលណាហើយដែលបានបោះបង់សម្បះយ៉ាងអាសាតគឺទង្វើរបស់វានឹងគឺអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យទេតេតងបញ្ហាសម្បះយ៉ាងព្រោះសម្បះយ៉ាងអាសាតនេះប្រៀបបានដូចជាសម្បះយ៉ាងដែលនៅកណ្ដាលណាសម្បះយ៉ាងទាំងអស់អញ្ចឹងកាលណាយើងខូចគឺខូចហ៎កាលណាខូចមិនដៅទៅលើថាអត់បានប្រតិបត្តិណាគឺខុសពីអ្វីដែលច្បាប់បានបង្កប់ប្រាវានាំឲ្យខូចប៉ះឡើយសម្បះយ៉ាងរបស់យើងនឹងឯងដោយឡែកសម្បះយ៉ាងរបស់ទូមង្គលសម្បះយ៉ាងមង្គលគឺចាប់ផ្ដើមពីពេលដែលព្រះអាទិត្យលិចរហូតដល់អស់ពន្លឺក្រហមនៅផ្នែកខាងកើតអស់ពន្លឺក្រហមអញ្ចឹងពន្លឺក្រហមនេះគឺកាលណាអស់ពន្លឺក្រហមហ្នឹងគឺវាចាប់ផ្ដើមចូលមកទូអ៊ីសាអញ្ចឹងមកទូមង្គលស្រួលនេះគឺចាប់ផ្ដើមពីថ្ងៃលិចផុតរហូតដល់អស់ពន្លឺក្រហមហ្នឹងឯងដោយយោងទៅតាមប្រសាសន៍របស់រ៉ាស៊ូលឡោះសាឡាមដោយដែលយើងសួរខាងដើមថាវកទូមង្គលនេះគឺដល់រាបណាវាមិនទាន់អស់ពន្លឺក្រហមគឺវានៅមានតែបើវាអស់គឺចប់គឺចាប់ហើយដោយឡែកសម្បះយ៉ាងអ៊ីសាគឺចាប់ផ្ដើមពីពេលវេលាចាប់ផ្ដើមសម្បះយ៉ាងសូឡាតអ៊ីសានេះគឺនៅពេលណាដែលអស់ពន្លឺក្រហមមានផុតសូឡាតម៉ាក្រិបគឺចូលវកទូអ៊ីសារហូតដល់ពាក់កណ្ដាលយប់ណាដែលយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដោយលោកខាងដើមថាដោយសូត្រខាងដើមថាសម្បះយ៉ាងអ៊ីសានេះគឺពេលវេលារបស់វារហូតដល់ពាក់កណ្ដាលយប់ណាពាក់កណ្ដាលយប់ហើយដោយឡែកសម្បះយ៉ាងវកទូសុបុះមានវកទូសម្បះយ៉ាងសុបុះគឺចាប់ផ្ដើមពីពេលដែលព្រះគេហៅថាហ្វាយរទី2ហ្វាយរទី2រហូតដល់ព្រះអាទិត្យរះអញ្ចឹងឲ្យតែព្រះអាទិត្យមិនទាន់រះពេលវេលារបស់វារបស់វាមានតែជាការល្អយើងត្រូវប្រញាប់ប្រញាល់សម្បះយ៉ាងនៅដើមពេលណាដើម្បីកុំឲ្យវាខុសនៅដើមពេលព្រោះពេលវេលាទាំងអស់នោះជាពេលវេលាមួយដែលល្អប្រសិនបើយើងធ្វើប្រហែសគឺប្រកាសជាខុសនៅអ្វីដែលអល់ឡោះជាម្ចាស់ចង់បានអញ្ចឹងមានន័យថាអ្នកប្រតិបត្តិសម្បះយ៉ាងគឺគាត់មានសិទ្ធិក្នុងការប្រតិបត្តិសម្បះយ៉ាងដែលគាត់វកទូនីមួយនីមួយណាចាប់ពីពេលចូលរហូតដល់មុនផុតពេលរបស់វាដែនកំណត់នេះប៉ុន្តែជាការល្អក៏បីត្រូវធ្វើមុនមានន័យថាវកទូរបស់វាដើមវកទូត្រូវធ្វើអានេះជាការមួយដែលល្អបំផុតដើម្បីជៀសវាងមិនជៀសវាងធ្វើប្រហែលវាអាចផុតពេលវេលារបស់វាគឺចូលក្នុងការហាមឃាត់របស់ច្បាប់សាសនាឥស្លាមដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរានជុំវិញអ្នកដែលសម្បះយ៉ាងប៉ុន្តែគាត់ខ្ជិលសម្បះយ៉ាងខ្ជិលគេថាសម្បះយ៉ាងដោយការធ្វើប្រហែលរហូតដល់ឆ្លងផុតពេលវេលារបស់វាអញ្ចឹងគាត់ចូលទៅក្នុងបុគ្គលដែលសាងរបបកម្មដោយដែលអល់ឡោះបានបញ្ជាក់ថាប៊ីស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមវ៉ៃលុលលិលមុសលីនមានន័យថានរកៅវ៉ៃលនេះគឺទុកសម្រាប់អ្នកសម្បះយ៉ាងធម្មតាអ្នកសម្បះយ៉ាងត្រូវចូលសួគ៌ារបស់អល់ឡោះជាម្ចាស់ប៉ុន្តែហេតុអីបានជាអល់ឡោះបញ្ជាក់ថានរកៅវ៉ៃលនេះគឺសម្រាប់អ្នកសម្បះយ៉ាងទៅវិញគឺដោយសារអីអលឡាហ៊ីណាហុំអានសាឡាទីហឹមសាហ៊ុនគឺអ្នកដែលធ្វេសប្រហែសអំពីសម្បះយ៉ាងរបស់គេមានន័យថាបដោយរហូតដល់ផុតពេលរហូតដល់ផុតពេលវេលាដែលច្បាប់បានកំណត់មកអញ្ចឹងការធ្វេសប្រហែសទាំងអស់នេះធ្វើឲ្យទង្វើនៃធ្វេសប្រហែសនេះវាធ្លាក់មកលើបុគ្គលដែលជាអ្នកធ្វេសប្រហែសមានន័យថាទទួលនូវតនកម្មរបស់អល់ឡោះសុបហានវ៉ាតាទៅវិញហើយយើងដឹងទាំងអស់គ្នាហើយថាសម្បះយ៉ាងនៅដើមបកទូចំបកទូរបស់វានេះគឺល្អបំផុតដោយដែលនៅពីយើងត្រូវបានគេសួរអំពីឧត្តមភាពនៃអាម៉ាលផ្សេងផ្សេងហើយដែលជាពិសេសគឺអាម៉ាលរឿងសម្បះយ៉ាងនេះ
គឺនប៊ីយើងបានបញ្ជាក់ប្រាប់ថាទង្វើដែលល្អដែលអល់ឡោះជាម្ចាស់ទ្រង់ស្រឡាញ់បំផុតនោះគឺសម្បិះយ៉ាងឲ្យចំពេលរបស់វាឲ្យចំពេលរបស់វាមានន័យថាក៏ធ្វើយ៉ាងម៉េចក៏ដោយកុំឲ្យហួសពេលរបស់វាព្រោះកាលណាហួសពេលរបស់វាគឺបុគ្គលនោះខ្លាយទៅជាអ្នកដែលសាងបាបកម្មទៅហើយដោយដែលលើកឡើងខាងដើមដូច្នេះយើងទាំងអស់គ្នាយើងមានភារកិច្ចក្នុងការប្រឹងប្រែងកំណត់ការធ្វើប្រតិសម្បិះយ៉ាងរបស់យើងនេះឲ្យចំពេលវេលារបស់វាព្រោះការកំណត់ពេលវេលានេះគឺមិនមែនបុគ្គលជាអ្នកកំណត់ទេគឺអល់ឡោះជាម្ចាស់ជាអ្នកកំណត់ហើយប្រសិនបើយើងមើលប្រវត្តិនៃការដែលនប៊ីយើងមូហាម៉ាឌុនសុសឡាមត្រូវទទួលយកសម្បិះយ៉ាងហើយវិលមកវិញនប៊ីអត់ដឹងថាតើត្រូវធ្វើសម្បិះយ៉ាងរបៀបណាទេក៏ប៉ុន្តែអល់ឡោះបានបញ្ជូនយីប្រាអេលអាឡេសាឡាមមកបង្រៀននប៊ីយើងមូហាម៉ាឌុនសុសឡាមរបៀបនៃការសម្បិះយ៉ាងវាមានរុកវាមានសុយោវាមានអីកាយវិការទាំងអស់នេះគឺយីប្រាអេលបង្រៀននប៊ីយើងហើយយើងមើលថាហាឌីសដែលនប៊ីយើងមូហាម៉ាឌុនសុសឡាមទទួលបានការបង្រៀនពីយីប្រាអេលនេះគឺយីប្រាអេលចុះមកគ្រប់បកទូនៃសម្បិះយ៉ាងនីមួយៗនេះគឺចុះមកដំបូងគឺនៅដើមបកទូទាំងអស់មានន័យមកបង្រៀននប៊ីយើងឧទាហរណ៍បកទូហ្សូហូរចូលនៅម៉ោង12ជាឧទាហរណ៍គឺថ្ងៃដំបូងដែលយីប្រាអេលមកបង្រៀនគឺយីប្រាអេលចុះមកម៉ោង12ដើម្បីបង្រៀនសម្បិះយ៉ាងសុហូតដល់បកទូអាសាឧទាហរណ៍ថាម៉ោង3គឺយីប្រាអេលចុះមកថ្ងៃដំបូងគឺចុះម៉ោង3ដើម្បីបង្រៀនរបៀបសម្បិះយ៉ាងទូអាសាមកក្រឹបអ៊ីសាសុបុះក៏ដូចគ្នាដែរគឺចុះមកដើមបកទូទាំងអស់ដល់ថ្ងៃបន្ទាប់យីប្រាអេលមកបង្រៀនឧទាហរណ៍ថាម៉ោង3ជាងម៉ោងដែលបញ្ចប់បកទូសុហូតអញ្ចឹងយីប្រាអេលមកមុននឹងបន្តិចហើយបង្រៀននៅពីយើងអំពីរបៀបសម្បិះយ៉ាងសុហូតហើយអាសាតក៏ដូចគ្នាដែរមកចុងម៉ោងហើយបង្រៀនមកក្រឹបអ៊ីសាសុវោះមកចុងម៉ោងទាំងអស់បន្ទាប់មកយីប្រេបានប្រាប់នៅពីយើងមហាម៉ាសសាឡាមថាសម្បិះយ៉ាងគឺនៅចន្លោះនេះឯងមានន័យថាសុហូតថ្ងៃមុនដើមអានេះចុងគឺនៅចន្លោះប៉ុណ្្នឹងឯងអញ្ចឹងដាច់ខាតយើងមិនអាចធ្វើខុសពីនឹងបានទេលុះត្រាតែបុគ្គលនោះមានធរៈដែលច្បាប់អនុគ្រោះឲ្យគាត់ក្នុងការធ្វើខុសពេលវេលាបានដោយដែលយើងបានរំលឹកកន្លងមកហើយនៅក្នុងមេរៀនមុនដោយដែលនប៊ីបានបញ្ជាក់ថាអល់ឡោះបានលើកអនុគ្រោះណាឲ្យបុគ្គលដែលធ្វើខុសពេលវេលាដូចជាក្មេងអត់ទាន់ដល់អាយុអញ្ចឹងពេលណាដែលដល់អាយុបានចាប់ផ្ដើមយកទោសបើមិនធ្វើទេអញ្ចឹងមានន័យថាអាមុនហ្នឹងគឺមិនយកទោសទេអ្នកដេកហួសដេកហួសពេលវេលាដោយអចេតនាពេលដែលដឹងត្រូវធ្វើឡើងវិញអញ្ចឹងអ្នកដែលដេកហួសក្នុងពេលវេលាសម្បីយ៉ាងណាមួយដោយអចេតនាអល់ឡោះអត់យកទោសទេដូចគ្នាដែរអ្នកដែលមានគេហៅថាវិកលចរិតឬក៏ឆ្កួតដែលអត់ទាន់គ្រប់សិ្វាត់ដែលអល់ឡោះដាក់ដល់នការដាក់ច្បាប់ឲ្យទេនោះអញ្ចឹងពេលវេលានោះអល់ឡោះមិនបានយកទោសគាត់ទេតែពេលដែលគាត់ជាវិលទៅលោកធាតុដើមវិញនៃមនុស្សសជាតិដែលអល់ឡោះជាម្ចាស់បានដាក់គូក្បាលរបស់គាត់ពេញលេងស្គាល់ខុសស្គាល់ត្រូវហើយអានោះបានអល់ឡោះដាក់កំណត់ឲ្យអានឹងបានចាប់ដើមបើគាត់មិនធ្វើអល់ឡោះយកទោសតែបើគាត់ធ្វើអល់ហាំទូលាស់គឺគាត់រួចខ្លួនអញ្ចឹងចំណុចទាំងអស់នេះគឺតកតូននឹងបញ្ហាថាការធ្វើខុសនឹងពេលវេលារបស់សម្បិយ៉ាងច្បាប់មិនអនុញ្ញាតទេលុះត្រាតែមានធរៈណាដែលច្បាប់បានចែងថាអនុគ្រោះឲ្យអានឹងបានរួចខ្លួនបើមិនដូច្នោះទេគឺការធ្វើប្រហែសអំពីការប្រតិបត្តិឲ្យចំពេលរបស់វាគឺជាទង្វើនៃការសាងបាបកម្មមួយក្នុងចំណោមប្រការបាបកម្មដ៏ធំគឺទង្វើនៃការពន្យាពេលនៃការប្រតិបត្តិសម្បះយ៉ាងអចំពេលវេលារបស់វានោះឯងដូច្នេះយើងសូមព្រះអម្ចាស់ស្អល់ជាម្ចាស់ឲ្យយើងនឹកឃើញជាប្រចាំនៅក្នុងពេលវេលានៃការសម្បះយ៉ាងនីមួយៗហើយសូមព្រះអម្ចាស់ជំរុញទឹកចិត្តពួកយើងទាំងអស់គ្នាឲ្យប្រកាន់ខ្ជាប់នៅការប្រតិបត្តិសម្បះយ៉ាងហើយរក្សាទៅតាមពេលវេលាដែលអម្ចាស់ស្អល់ជាម្ចាស់បានកំណត់មកហើយសូមអរគុណនបីជីណាមូហាម៉ាឌីវ៉ាអាលីវ៉ាសាប៊ីអ៊ីម៉ាអ៊ីន
Assalamualaikum warahmatullahi taala wabarakatuh.